បងចង់ថ្លៃជូនបងយូរតែ5បងណាបងចង់ជូន 30% ជាពិសេសហ៎បងតោះបងណាគ្រាន់តែចុច like page មួយ share មួយគឺបងបងចង់ជូនបងភ្លាមភ្លាមតែម្ដងបងកុំគិតច្រើនបងណារុះរាន់ឡើងបងអីវ៉ាន់ស្អាតស្អាតប្រភេទឈើល្អល្អបងណាចម្លាក់ចេញពីក្តីខាងបងតែម្ដងបងតម្លៃក៏សមរម្យដែរបងណាតម្លៃសមរម្យទៀតបងណាអរគុណច្រើនបងហេងហេងបងណា